នាព្រឹកថ្ងៃទី28ខែធ្នូឆ្នាំ2019កន្លងមកនេះលោកលៀងទឹកឋានប្រធានមន្ទីរព័ត៌មាននិងស្ដីទីខេត្តពោធិ៍សាត់បាននឹងដឹកនាំមន្ត្រីរាជការក្រោមអាវ៉ាត់របស់មន្ទីរនិងក្រុមការងារដំណើរទស្សនកិច្ចសិក្សានិងដំណើរកំសាន្តនៅតំបន់ទេសចរទឹកធ្លាក់ច្រឡៀងដែលស្ថិតនៅស្រុកក្រកខេត្តពោធិ៍សាត់ជាតំបន់មួយដែលមានសក្តានុពលទេសចររយៈពេល1ថ្ងៃដើម្បីសិក្សាអំពីសក្តានុពលនៃធនធានធម្មជាតិនិងសមិទ្ធផលនានាសរុបជាង50នាក់លោកលៀងទឹកឋានប្រធានមន្ទីរព័ត៌មានស្ដីទីបានថ្លែងថាដោយមានការយល់ព្រមពីអាយដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងដោយយោងទៅតាមដំណាច់ឆ្នាំផងនោះមន្ទីរព័ត៌មានខេត្តបានធ្វើដំណើរទស្សនកិច្ចសិក្សាគ្រួសារមន្ត្រីរាជការក្រោមអាវ៉ាត់របស់មន្ទីរមួយធ្វើដំណើរកំសាន្តទឹកធ្លាក់ច្រឡៀងដែលជាតំបន់មួយស្ថិតនៅស្រុកក្រកដើម្បីបានសិក្សាស្វែងយល់អំពីសក្តានុពលធនធានធម្មជាតិនៅទីនោះឲ្យបានកាន់តែច្បាស់នឹងបង្កើននៅភាពសប្បាយរីករាយបន្ទាប់ពីមន្ត្រីទាំងអស់បានខិតខំបំពេញការងារស្នូលរបស់ខ្លួនយ៉ាងមមាញឹកនិងទទួលបានជោគជ័យជូនជាតិនិងប្រជាពលរដ្ឋក្នុងរយៈពេល1ឆ្នាំកន្លងមកលោកបានជម្រាបជូនដល់មន្ត្រីខ្លួនថាគិតមកដល់ពេលនេះក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាយើងឃើញថានៅគ្រប់បណ្ដារាជធានីខេត្តក្រុងស្រុកទូទាំងប្រទេសបាននិងកំពុងធ្វើការអភិវឌ្ឍជាបន្តបន្ទាប់ជាក់ស្ដែងទឹកធ្លាក់ច្រឡៀងត្រូវចាត់ទុកជាតំបន់ទេសចរដែលមានភ្ញៀវជាតិនិងអន្តរជាតិចូលមកកំសាន្តមិនដាច់ពីព្រោះថានៅក្នុងតំបន់នោះយើងពិនិត្យឃើញមានសក្តានុពលជាច្រើនដូចជាធនធានធម្មជាតិព្រៃភ្នំទឹកជ្រោះកន្លែងអង្គុយលេងស្រស់ស្អាតនិងមានលក់ម្ហូបអាហារដែលមានតម្លៃសមរម្យលោកសង្ឃឹមថាតាមរយៈដំណើរកំសាន្តនេះមន្ត្រីទាំងអស់ទទួលបាននូវការយល់ដឹងបង្កើនភាពស្និទ្ធស្នាលនិងទទួលបាននូវព័ត៌មានល្អៗប្លែកៗកាន់តែច្បាស់ដើម្បីរួមគ្នាធ្វើការផ្សព្វផ្សាយអភិវឌ្ឍនិងអភិរក្សធនធានធម្មជាតិទាំងនោះឲ្យបានគង់វង្សយូរអង្វែងទុកជាប្រយោជន៍សម្រាប់ប្រទេសជាតិនិងកូនចៅយើងជំនាន់ក្រោយៗទៀតក្នុងឱកាសនោះក្នុងនាមថ្នាក់ដឹកនាំមន្ទីរលោកលៀងទឹកឋានបានថ្លែងនូវអំណរគុណចំពោះអាយដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដែលបានផ្តល់ឱកាសឲ្យមន្ត្រីរាជការក្រោមអាវ៉ាត់របស់មន្ទីរព័ត៌មានខេត្តពោធិ៍សាត់និងមន្ត្រីក្រមការងារបានធ្វើដំណើរទស្សនកិច្ចសិក្សាកំសាន្តសម្រាប់ចុងឆ្នាំបន្ទាប់ពីបានបំពេញការងារស្នូលជូនជាតិមាតុភូមិនិងប្រជាពលរដ្ឋពេញមួយឆ្នាំកន្លងមកទៅតាមទួលនីតិភារកិច្ចរៀងៗខ្លួនទទួលបានជោគជ័យសូមបញ្ជាក់ថារយៈពេល2ឆ្នាំនេះលោកប្រធានមន្ទីរព័ត៌មានស្ដីទីខេត្តពោធិ៍សាត់លៀងទឹកឋានបានបង្កើតដំណើរទស្សនកិច្ចសិក្សាក្នុងមួយឆ្នាំម្ដងជាប់ៗគ្នាគឺឆ្នាំ2018នៅស្រុកវាវែងនិងឆ្នាំ2019នៅតំបន់ទឹកធ្លាក់ច្រឡៀងដែលមានមន្ត្រីនិងក្រុមការងារមន្ទីរព័ត៌មានសរុបជាង50នាក់